ិយមិត្តទូទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់ថ្ងៃថ្មីជាមួយនឹងនាយទីស្វែងយល់ពីសកម្មភាពផ្លាច់ផ្លាច់នៅជុំវិញពិភពលោករបស់ Trotto Fresh News ដែលកម្មវិធីនេះផងដែរទទួលបានការឧបត្ថម្ភពី Safe Home Technology ដើមជាមួយនឹងវីដេអូផ្លាច់ផ្លាច់មុនដំបូងនេះគឺតាក់ទងទៅនឹងបបកញ្ញាឯកប៉ារ៉ាហ្គៃបានដួលសន្លប់ភ្លាមភ្លាមក្រោយពីលើគេប្រកាសឈ្មោះថាបានជាប់ជ័យលាភីនៅក្នុងកម្មវិធី Miss Grand International 2018បបកញ្ញាឯកសម្រស់ក្រុងមកុដនៅក្នុងកម្មវិធី Miss Grand International 2018របស់ប្រទេសប៉ារ៉ាហ្គៃគឺបវរកញ្ញាឯក្លារ៉ាសូសាបានដួលសន្លប់ក្រោយពេលឮឈ្មោះរបស់ខ្លួនជាប់ជាម្ចាស់ជ័យលាភីក្រុមអ្នករៀបចំកម្មវិធីបានប្រញាប់ប្រញាល់រត់សំដៅទៅលើឆាកដើម្បីជួយដល់បវរកញ្ញាឯកដែលដួលសន្លប់នៅលើឆាកទល់មុខអ្នកទស្សនាជាច្រើននាក់នៅក្នុងបទសម្ភាសន៍មួយមុនពេលអ្នកឈ្នះត្រូវបានប្រកាសសូសាបាននិយាយថាដង្ហើមលោតខុសធម្មតានាងប្រហែលជាត្រូវការគ្រូពេទ្យព្រោះនាងមានអារម្មណ៍ថានាងមានជំងឺគាំងបេះដូងប្រិយមិត្តទូទស្សនិកជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនានឹងវីដេអូផ្លាច់ៗទី2ជាបន្តគឺតាក់ទងទៅនឹងទាំងគំនូរនៅក្នុងកម្មវិធី AL អាចលក់បាននៅក្នុងតម្លៃ432,000 dollars អាមេរិកAL គឺជាភាពប៉ិនប្រសប់និងភាពឆ្លាតវៃរបស់ម៉ាស៊ីនដែលត្រូវបានគេសរសេរកម្មវិធីដើម្បីគិតមានលក្ខណៈស្រដៀងទៅនឹងសមត្ថភាពរបស់មនុស្សហើយធ្វើត្រាប់ទៅតាមរបៀបដែលមនុស្សបញ្ជាស្នាដៃសិល្បៈដែលបង្កើតឡើងដោយម៉ាស៊ីនឆ្លាតវៃនេះត្រូវបានដាក់លក់ដេញថ្លៃនៅក្នុងតម្លៃ432,000 dollars កាលពីថ្ងៃទី26ខែតុលាកន្លងទៅហើយខ្ពស់ជាងការប៉ាន់ស្មានពី7,000 to 10,000 dollars អាមេរិកឯណោះផ្ទាំងគំនូរដែលត្រូវបានគេហៅថាទាំងបញ្ឈរអេតមុនបេឡាមីត្រូវបានបង្កើតឡើងដោយអ្នកវិចិត្រសិល្បៈនៅប៉ារីសត្រូវបានគេហៅថា Obvious ប្រិយមិត្តទូទស្សនិកជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនានឹងវីដេអូផ្លាច់ៗទី3ជាបន្តគឺតាក់ទងទៅនឹងការយកសំរាមចេញពីលើកោះតូចនៃប្រទេសហ្វីលីពីនត្រូវបានបញ្ចប់ដោយបើកឲ្យភ្ញៀវទេសចរចូលកំសាន្តឡើងវិញជាមួយនឹងច្បាប់តឹងរ៉ឹងកោះលំហែកាយដ៏ល្បីហ្វីលីពីណូត្រូវបានបិទដើម្បីទុកដាក់រៀបចំឡើងវិញនៅហេដ្ឋារចនាសម្ព័ន្ធដែលបានរងការខូចខាតអរិយពេលជាច្រើនសតវត្សមកហើយដែលបណ្ដាលមកពីមិនបានត្រួតពិនិត្យទៅលើវិស័យទេសចរឲ្យបានត្រឹមត្រូវកោះដ៏ល្បីមួយនេះបានបើកឲ្យដំណើរការឡើងវិញកាលពីពេលថ្មីៗនេះប៉ុន្តែក្រោយពេលអនុញ្ញាតឲ្យអ្នកទេសចរចូលទស្សនាគេបានដាក់គោលការណ៍ច្បាប់ថ្មីមានភ្ញៀវទេសចរត្រឹមតែ 19,200 នាក់ប៉ុណ្ណោះនឹងត្រូវបានអនុញ្ញាតឲ្យកំសាន្តនៅលើកោះនេះនៅថ្ងៃណាមួយសម្រាប់ពេលបច្ចុប្បន្ននេះកីឡាករទឹកទាំងអស់ត្រូវបានហាមឃាត់ការផឹកនិងការជក់បារីត្រូវបានហាមឃាត់នៅលើឆ្នេរខ្សាច់សន្តាគារនិងភោជនីយដ្ឋានចំនួន7400នាក់ត្រូវបានគេចាត់ទុកថាបំពានច្បាប់បរិស្ថាននៅក្នុងតំបន់ហើយត្រូវបានបញ្ជាឲ្យបិទហើយចំពោះមុខសេវាកម្មក្រមភុនអាកាសចរនិងសាឡាងត្រូវបានគេរឹតបន្តឹងនៅក្នុងតំបន់នេះ